នឹងជឿជាខ្មែរយើងត្រូវតែថែឲ្យបានខ្ជាប់ចាយភ្លៀងធ្លាក់លឹងភូមិលឹងកោះសំស្ងស្នាយនៅក្នុងបៃនៃមកថែរសាឲ្យគូវងកាចើតភ្លៀងធ្លាក់បាំងទឹកបាក់ដីឆ្នាំនេះឆ្នាំថ្មី